ពាណិជ្ជកម្មគណៈបកប្រជាជនកម្ពុជាបន្តជំរុញការអភិវឌ្ឍវិស័យពាណិជ្ជកម្មតាមរយៈការធ្វើពិពិធកម្មទីផ្សារនាំចេញនិងការបង្កើនល្បឿនសមាហរណកម្មនៅក្នុងក្របខ័ណ្ឌពាណិជ្ជកម្មសេរីសំខាន់សំខាន់នៅក្នុងតំបន់និងពិភពលោកជាពិសេសបណ្ដាប្រទេសក្នុងសមាគមអាស៊ានស្របតាមទិសដៅធ្វើឲ្យសម្រេចសហគមន៍អាស៊ានឆ្នាំ2015និងបណ្ដាប្រទេសជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកឆ្លងតាមការអនុវត្តទិសដៅនេះកម្ពុជានឹងទទួលបានអត្ថប្រយោជន៍សម្រាប់ការជំរុញកំណើនសេដ្ឋកិច្ចនិងផ្ដល់ឱកាសដល់កម្ពុជាក្នុងការរួមចំណែកកសាងគោលនយោបាយសេដ្ឋកិច្ចតំបន់និងពិភពលោកដើម្បីឲ្យការធ្វើពាណិជ្ជកម្មក្នុងតំបន់និងពិភពលោកមានលក្ខណៈយុត្តិធម៌សមត្ថៈនិងដំណាភាពគណៈបកប្រជាជនកម្ពុជាបន្តពង្រីកទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិដើម្បីផ្សារភ្ជាប់ទីផ្សារក្នុងប្រទេសជាមួយនឹងទីផ្សារក្រៅប្រទេសលើកកម្ពស់ការអភិវឌ្ឍសមត្ថភាពផលិតគុតគង់ជំរុញការវិនិយោគនិងការនាំចេញទំនិញដោយផ្ដោតលើការបង្កើនគុណភាពផលិតផលក្នុងស្រុកការបង្កើតបន្ថែមមុខរបរនិងមុខទំនិញថ្មីថ្មីសម្រាប់នាំចេញសម្ដៅរក្សាលំនឹងនៃជញ្ជីងពាណិជ្ជកម្មបញ្ជាវិបត្តិទីផ្សារដោះស្រាយការងារនិងបង្កើនចំណូលរបស់ប្រជាពលរដ្ឋគណៈបកប្រជាជនកម្ពុជារក្សាស្ថិរភាពថ្លៃទំនិញនៅលើទីផ្សារបន្តធ្វើកិច្ចអន្តរាគមន៍លើទីផ្សារជាពិសេសចំពោះបណ្ដាមុខទំនិញជាយុទ្ធសាស្ត្រដូចជាស្រូវអង្ករប្រេងឥន្ធនៈអគ្គិសនីទឹកនិងបណ្ដាមុខទំនិញផ្សេងៗទៀតដែលត្រូវការប្រើប្រាស់ចាំបាច់សម្រាប់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដោយចាត់វិធានការរៀងខ្ទប់បាតុភិបស្តុកទំនិញលក់ដំឡើងថ្លៃឬការលក់បំពោងថ្លៃដែលនាំឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបង្កលក្ខណៈងាយស្រួលឲ្យផលិតផលនិងទំនិញធ្វើចរាចរបានដោយសេរីនៅគ្រប់ទីកន្លែងដែលឈរលើកលការប្រកួតប្រជែងដោយស្មើភាពតាមថ្លៃទីផ្សារសេរីជាពិសេសយកចិត្តទុកដាក់ការពារថ្លៃទំនិញកសិផលរបស់ប្រជាកសិករនិងជំនះបាតុភិបដែលនាំឲ្យកកស្ទះទំនិញកសិផលការបន្ទាបបង្អាក់ថ្លៃកសិផលនិងការរាំងស្ទះការដឹកជញ្ជូនគណៈបកប្រជាជនកម្ពុជាខិតខំរក្សាទីផ្សារដែលមានស្រាប់និងបន្តចរចាបើកច្រកទីផ្សារជាមួយប្រទេសជាដៃគូពាណិជ្ជកម្មនានាដើម្បីជំរុញឲ្យទំនិញនិងសេវារបស់កម្ពុជាដណ្ដើមបានទីផ្សារកាន់តែទូលំទូលាយថែមទៀតចូលរួមយ៉ាងសកម្មជាមួយបណ្ដាប្រទេសក្នុងសមាគមអាស៊ានក្នុងការបង្កើតតំបន់ពាណិជ្ជកម្មសេរីជាមួយបណ្ដាប្រទេសធំៗក្នុងពិភពលោកដើម្បីពង្រីកទីផ្សារឲ្យបានជាអតិបរមាព្រមជាមួយនោះខិតខំពង្រឹងនិងពង្រីកលក្ខណៈសម្បត្តិនានាសម្ដៅពង្រឹងសមត្ថភាពប្រកួតប្រជែងរបស់កម្ពុជានៅក្នុងទីផ្សារក្រៅប្រទេសគណៈបកប្រជាជនកម្ពុជាការពារលើកដំកើងកម្មសិទ្ធិបញ្ញាដែលជាប្រភេទកម្មសិទ្ធិឬទ្រព្យសម្បត្តិមួយដែលមានតម្លៃដូចជាតម្លៃនៃទ្រព្យសម្បត្តិខាងបញ្ញាដែលតាក់ទងនឹងស្នាដៃតក្កកម្មការរកឃើញថ្មីនៃវិទ្យាសាស្ត្រការអភិវឌ្ឍបច្ចេកវិទ្យាគំនូសឧស្សាហកម្មម៉ាកនិងពាណិជ្ជនាមជាដើមលើកស្ទួយផលិតផលសម្គាល់ភូមិសាស្ត្រផលិតផលដែលបង្ហាញនៅមរតកវប្បធម៌ប្រពៃណីដែលជាស្នាដៃរបស់ផលិតករខ្មែរពង្រឹងការអនុវត្តច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសវត្ថភាពលើផលិតផលទំនិញនិងសេវាតបស្កាត់សកម្មភាពប្រកួតប្រជែងមិនស្មោះត្រង់រាំងស្កាត់ការផលិតការចែកចាយផលិតផលក្លែងក្លាយផលិតផលគ្មានគុណភាពឬខូចគុណភាពដើម្បីការពារផលប្រយោជន៍របស់ធុរជនវិនិយោគិនលើកទឹកចិត្តពាណិជ្ជករផលិតករអាចធ្វើប្រតិបត្តិការពាណិជ្ជកម្មដោយស្មារភាពនិងការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់ផលិតផលទំនិញឬសេវានានាតបស្កាត់ការនាំចូលទំនិញប្រើប្រាស់រួចដែលប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថានគណៈបកប្រជាជនកម្ពុជាបន្តជំរុញចលនាភូមិមួយផលិតផលមួយដោយឈរលើគោលការណ៍3យ៉ាងគឺជំរុញឲ្យប្រជាជនផលិតស្របតាមលក្ខខណ្ឌភូមិសាស្ត្រនិងលក្ខខណ្ឌទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសផលិតឲ្យបានច្រើនផលិតមានគុណភាពល្អលក់ឲ្យដាច់
hơi ban thay cấp bùa, nâng prà prà cùng nứt chân này bật đứt, tiếp cơ sở, phía phần bật sắp rồi bỏ bật chia chân ta mù lật thán, đai nâng chui bằng cát mục rồi bỏ bằng thám, rùm chùm nách bằng cát chùm nấu, lưu cầm bùa cầm rất chi vào phía bùa nữ. Bà sở lạnh, bà ăn ạch, bà pinh chật, bà chưa tục chật xâm đạch hôn sàn, xông bỏ chân áo chùn nạ bạ bật chia chân Campuchia. Xông bỏ chân áo chùn nạ bạ bật chia chân Campuchia. Đã miên rục tê và đạp bạch cả chiếc xe nhà xâm cố, miên lập nắp lệch riêng tị bồn nở lớn xâm lực chân nào.